ឆ្ងល់ខ្លាំងមែនទែនហ្មងណាអ្នកទាំងអស់គ្នាថាហេតុអីបានពួកគាត់នាំគ្នាឈរជុំគ្នាសុកហើយបែរជាមានអីមួយនៅក្នុងដៃរបស់គាត់ហើយគាត់ហូរសប្បាយត្រេកអរនឹងសមិទ្ធផលដែលគាត់ទទួលបាននឹងខ្លាំងមែនទែនប៉ុន្តែអ្នកទាំងអស់គ្នាក្រោយពេលដែលខ្ញុំបានទស្សនាវីដេអូនៅខាងលើនេះហើយទើបធ្វើឲ្យខ្ញុំដឹងថាឥឡូវនេះគឺកូនខ្មែររបស់យើងបានផលិតនៅផលិតផលនៅក្នុងស្រុកហើយអ្នកទាំងអស់គ្នាអើយសម្រាប់ផលិតផលនេះគឺជាផលិតផលមួយសម្រាប់ឲ្យប្រជាពលរដ្ឋយើងទាំងអស់គ្នាប្រើប្រាស់បានគឺជាសាប៊ូសុខមាលជាប្រភេទសាប៊ូសម្រាប់យើងកក់សក់ហើយអីដែលសំខាន់ ingredient ក៏ដូចជាសារធាតុផ្សំហើយនឹងរូបមន្តគឺយើងយកមកពីខាងប្រទេសកូរ៉េអីដែលសំខាន់គឺបង្កើតឡើងនៅក្នុងស្រុកខ្មែរផលិតដោយកូនខ្មែរជាមួយនឹងអ្នកជំនាញដែលជាជនជាតិខ្មែរហើយគាត់បានរៀនបញ្ចប់មកពីខាងប្រទេសកូរ៉េទៀតផងអ្នកទាំងអស់គ្នាគាត់រៀននៅខាងកូរ៉េគាត់មានបទពិសោធន៍ហើយគឺគាត់មកអនុវត្តដោយផ្ទាល់នៅក្នុងប្រទេសកម្ពុជារបស់យើងហើយបានផលិតក៏ដូចជាបង្កើតឲ្យមាននៅសាប៊ូសុខុមាលនេះឡើងដែលជា brand កូនខ្មែរដូច្នេះបងប្អូនទាំងអស់គ្នាកុំភ្លេចជួយគាំទ្រនៅផលិតផលខ្មែររបស់យើងទាំងអស់គ្នាផងចា